សូមចុចលើ Subscribe ហើយចុចលើរូបកណ្ដឹងនោះលោកអ្នកនឹងឃើញពាក្យបញ្ជាក់ថា You get occasional notification ជាការស្រេចច្បាប់តើគឺជាអ្វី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 បាទសូមគោរពជំរាបសួរចំពោះមិត្តអ្នកទស្សនានិងសិក្សាទាំងអស់ជាទីរាប់អានថ្ងៃនេះយើងបន្តទៀតនៅច្បាប់ស្តីពីការងារដែលយើងនឹងសិក្សាអំពីជំពូកទី4កិច្ចសន្យាការងារថាតើកិច្ចសន្យាការងារមានប៉ុន្មានប្រភេទអ្វីខ្លះហើយមានការគាំពៀឬក៏ការពីកម្មករនយោជិតដោយដូចខ្លះសូមយើងសិក្សាទៅទាំងអស់គ្នាដូចខាងក្រោមផ្នែកទី1ការចុះនិងការប្រតិបត្តិកិច្ចសន្យាការងារថាតើការចុះកិច្ចសន្យាហ្នឹងគឺយើងត្រូវមើលអ្វីខ្លះមុននឹងយើងចុះហើយយើងប្រតិបត្តិតាមកិច្ចសន្យាការងារហ្នឹងដូចខ្លះមាត្រា65កិច្ចសន្យាការងារគឺជាកិច្ចសន្យាដែលបង្កើតឡើងឲ្យមានទំនាក់ទំនងផ្នែកការងាររវាងកម្មករនយោជិតនិងនយោជកកិច្ចសន្យាការងារនេះត្រូវស្ថិតនៅក្រោមអាជ្ញាគតិហើយអាចធ្វើទៅតាមទម្រង់ដែលភាគីទាំងសងខាងព្រមព្រៀងគ្នាកិច្ចសន្យាការងារនេះអាចធ្វើជាលើលាខអក្សរឬដោយម៉ត់ទទេកិច្ចសន្យានេះអាចសរសេរនិងចុះហត្ថលេខាទៅតាមទម្លាប់ស្រុកហើយប្រសិនបើត្រូវចុះបញ្ជីការក៏ត្រូវធ្វើដោយឥតបង់ពន្ធអ្វីឡើយកិច្ចសន្យាធ្វើដោយម៉ត់ទទេត្រូវទុកដូចជាមានការព្រមព្រៀងរវាងនយោជកនិងកម្មករនយោជិតតាមលក្ខខណ្ឌដែលមានចែងក្នុងបទបញ្ជាការងារទោះបីមិនមានបញ្ជាក់ច្បាស់លាស់ក៏ដោយមាត្រា66ជនម្នាក់អាចធ្វើការផ្ជួអាចធ្វើការយកប្រាក់ឈ្នួលបានតែតាមពេលវេលាទោះក្នុងថេរវេលាកំណត់ក្តីចំពោះកិច្ចសន្យាចំពោះកិច្ចការណាមួយជាកំណត់ទោះក្នុងថេរវេលាមិនកំណត់ក្តីមាត្រា67 1នៅពេលចុះហត្ថលេខាលើកិច្ចសន្យាការងារដែលធ្វើឡើងដោយការព្រមព្រៀងគ្នាដោយមានការកំណត់ថេរវេលាពិតប្រាកដត្រូវតែមានចែងការបរិច្ឆេទច្បាស់លាស់នៃការបញ្ចប់នៃកិច្ចសន្យានោះ 2. កិច្ចសន្យាការងារដែលធ្វើឡើងដោយការព្រមព្រៀងគ្នាដោយមានកំណត់ថេរវេលាពិតប្រាកដមិនអាចមានរយៈពេលលើសពី2ឆ្នាំបានឡើយកិច្ចសន្យានេះអាចបន្តសារជាថ្មីម្ដងឬច្រើនដងបានដរាបណាការបន្តសារជាថ្មីនោះមានថេរវេលាអតិបរមាមិនលើសពី2ឆ្នាំការអនុវត្តផ្ទុយនឹងវិធានខាងដើមនាំឲ្យកិច្ចសន្យាការងារនោះក្លាយទៅជាកិច្ចសន្យាដែលមានថេរវេលាមិនកំណត់ 3. ជួនកាលកិច្ចសន្យាការងារនោះអាចមានការបរិច្ឆេទកំណត់មិនពិតប្រាកដប្រសិនបើកិច្ចសន្យាការងារនោះត្រូវបានធ្វើឡើងដើម្បីត្រេ1រ៉ាប់រងជំនួសកម្មករនយោជិតណាម្នាក់ដែលអវត្តមានជាបណ្ដោះអាសន្នត្រេទី2ការងាររយៈពេលមួយរដូវត្រេទី3កំណែនម្ដងម្កាលនៃការងារឬសកម្មភាពខុសធម្មតារបស់សហគ្រាស
ដូច្នេះថេរវេលាដែលកិច្ចសន្យាត្រូវបញ្ចប់នៅពេលដែលកម្មករនិយោជិតម្នាក់ឬណាម្នាក់ដែលអវត្តមានជាបណ្ដោះអាសន្ននោះត្រឡប់មកធ្វើការវិញឬការដាច់កិច្ចសន្យាការងាររបស់កម្មករនិយោជិតនោះនៅពេលចប់រដូវនៅពេលកំណើនម្ដងម្កាលនៃការងារឬក៏សកម្មភាពខុសធម្មតារបស់សហគ្រាសនោះត្រូវបញ្ចប់ចំណុចទី4នៅពេលចុះកិច្ចសន្យានយោជកត្រូវជួយដំណឹងដល់កម្មករនយោជិតឲ្យបានយល់អំពីចំណុចសំខាន់ជាយថាហេតុនិងអំពីថេរវេលាប្រហាក់ប្រហែលនៃកិច្ចសន្យាចំណុចទី5កិច្ចសន្យាមានការបរិច្ឆេទមិនច្បាស់លាស់ទាំងឡាយអាចត្រូវធ្វើឡើងវិញដោយសេរីជាច្រើនដងហើយគ្មានបាត់បង់គុណភាពឡើយចំណុចទី6ត្រូវចាត់ទុកជាកិច្ចសន្យាមានថេរវេលាពិតប្រាកដតែមានការបរិច្ឆេទមិនច្បាស់លាស់គឺកិច្ចសន្យារបស់កម្មករនយោជិតប្រចាំថ្ងៃឬប្រចាំម៉ោងសម្រាប់មុខរបរណាមួយរយៈពេលខ្លីដែលទទួលប្រាក់ឈ្នួលនៅចុងថ្ងៃចុងសប្តាហ៍ឬចុងអដ្ឋមាស7កិច្ចសន្យាការងារមានកំណត់ថេរវេលាពិតប្រាកដត្រូវធ្វើជាលាយលក្ខណ៍អក្សរប្រសិនបើមិនធ្វើជាលាយលក្ខណ៍អក្សរនោះទេកិច្ចសន្យាការងារនោះคล้ายទៅជាកិច្ចសន្យាគ្មានកំណត់ថេរវេលាពិតប្រាកដចំណុចទី8នៅពេលណាកិច្ចសន្យាដែលធ្វើឡើងដោយមានកំណត់ថេរវេលាពិតប្រាកដតិចជាងឬក៏ស្មើនឹង2ឆ្នាំត្រូវបន្តឲ្យស្ងៀមស្ងាត់នៅពេលផុតកំណត់នោះកិច្ចសន្យាត្រូវចាត់ទុកជាកិច្ចសន្យាគ្មានកំណត់ថេរវេលាពិតប្រាកដមាត្រា68ការចុះកិច្ចសន្យាសាកល្បងមិនអាចមានថេរវេលាលើសការបរិច្ឆេទជាចាំបាច់សម្រាប់ឲ្យនយោជកវិនិច្ឆ័យវិជ្ជាជីវៈនៃកម្មករនយោជិតហើយនិងសម្រាប់កម្មករនយោជិតស្គាល់យ៉ាងច្បាស់ជាក់លាក់នៅលក្ខខណ្ឌនៃការងារដែលគេផ្ដល់ឲ្យគាត់នោះឡើយទោះបីយ៉ាងណាក៏ដោយក៏ការចុះកិច្ចសន្យាសាកល្បងការងារមិនអាចមានថេរវេលាលើសពី3ខែទេចំពោះនយោជិត2ខែចំពោះកម្មករឯកទេសនិង1ខែចំពោះកម្មករធម្មតាសោហ៊ុយទៅមកសម្រាប់កម្មករនយោជិតសាកល្បងដែលត្រូវទៅធ្វើការឆ្ងាយពីលំនៅធម្មតាត្រូវទុកជាបន្ទុកនយោជកមាត្រា69នៅក្នុងក្របខ័ណ្ឌនៃកិច្ចសន្យាកម្មករនយោជិតត្រូវបញ្ចេញគ្រប់សកម្មភាពវិជ្ជាជីវៈរបស់ខ្លួនដល់សហគ្រាសជាអាចកម្មករនយោជិតត្រូវធ្វើការដែលគេឲ្យធ្វើហើយអនុវត្តការងារនោះដោយខ្លួនឯងនិងដោយយកចិត្តទុកដាក់ក៏ប៉ុន្តែក្រៅពីម៉ោងធ្វើការកម្មករនយោជិតនោះអាចធ្វើសកម្មភាពខាងវិជ្ជាជីវៈដែលមិនប្រណាំងប្រជែងនឹងសហគ្រាសដែលខ្លួនបម្រើឬធ្វើឲ្យខូចដំណើរការដែលបានព្រមព្រៀងគ្នាលើកលែងតែមានការព្រមព្រៀងផ្ទុយពីនេះមាត្រា70ត្រូវចាត់ទុកជាមោឃៈដោយពេញច្បាប់នៅខណានៃកិច្ចសន្យាដែលហាមឃាត់កម្មករនយោជិតមិនឲ្យធ្វើសកម្មភាព
អ្វីមួយបន្ទាប់ពីកិច្ចសន្យាការងារផុតរលត់ផ្នែកទី2ការព្យួរកិច្ចសន្យាការងារមាត្រា71កិច្ចសន្យាការងារត្រូវព្យួរដោយមូលហេតុដូចខាងក្រោម 1. ការបិទគ្រឹះស្ថានដោយហេតុនយោជកត្រូវបំពេញកាតព្វកិច្ចការងារមាតុភូមិក្នុងឬរយៈពេលជាប់កាតព្វកិច្ចត្រូវរៀនវិជ្ជាយោធា 2. អវត្តមាននៃកម្មករនយោជិតក្នុងពេលត្រូវបំពេញកាតព្វកិច្ចការពារមាតុភូមិនិងក្នុងរយៈពេលជាកាតព្វកិច្ចត្រូវរៀនវិជ្ជាយោធាចំណុចទី3អវត្តមាននៃកម្មករនយោជិតក្នុងករណីមានជំងឺដែលមានគ្រូពេទ្យផ្លូវការបានបញ្ជាក់ត្រឹមត្រូវថេរវេលាអវត្តមាននោះត្រូវកំណត់ត្រឹម6ខែប៉ុន្តែអាចពន្យារហូតដល់មានអ្នកជំនួសចំណុចទី4ពេលអខានធ្វើការដោយហេតុមានគ្រោះថ្នាក់ការងារឬមានជំងឺវិជ្ជាជីវៈ 5. ការឈប់សម្រាកដែលអនុញ្ញាតឲ្យស្ត្រីជាកម្មករនយោជិតក្នុងឱកាសមានគភ៌និងសម្រាលកូនព្រមទាំងមានជំងឺបណ្ដាលមកពីសម្រាលកូនចំណុចទី6អវត្តមាននៃកម្មករនយោជិតដែលនយោជកបានអនុញ្ញាតតាមច្បាប់តាមការព្រមព្រៀងរួមឬការយល់ព្រមរៀងខ្លួនចំណុចទី7ការបញ្ឈប់កម្មករនយោជិតក្នុងមួយរយៈដោយមានមូលហេតុសមស្របតាមបទបញ្ជាផ្ទៃក្នុងចំណុចទី8អវត្តមាននៃកម្មករនយោជិតក្នុងឱកាសឈប់សម្រាកដោយមានប្រាក់ឈ្នួលដោយគិតបន្ថែមទាំងថេរវេលាធ្វើដំណើរជាយថាហេតុផងចំណុចទី9ការឃាត់ខ្លួននៃកម្មករនយោជិតដែលមិនបណ្ដាលឲ្យជាប់ជារដ្ឋចំណុចទី10ប្រធានស័ក្តិដែលបណ្ដាលឲ្យភាគីណាមួយបំពេញកាតព្វកិច្ចមិនបានក្នុងរយៈពេលមិនលើសពី3ខែចំណុច11ពេលណាដែលសហគ្រាសជួបការលំបាកផ្នែកសេដ្ឋកិច្ចឬសម្ភារៈធ្ងន់ធ្ងរឬការលំបាកជាពិសេសណាមួយដែលនាំឲ្យព្យួរសកម្មភាពសហគ្រាសមិនលើសពី2ខែការព្យួរសកម្មភាពនេះត្រូវដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យរបស់អធិការការងារនយោជកនឹងអាចបញ្ចប់ការព្យួរកិច្ចសន្យាការងារបានលុះត្រាតែបបហេតុទាំងឡាយនៃការព្យួរកិច្ចសន្យានេះបានផុតរលត់ហើយលុះត្រាតែនយោជកឲ្យដំណឹងមុនតាមច្បាប់ទៀតផងមាត្រា72ការព្យួរកិច្ចសន្យាការងារនាំឲ្យប៉ះពាល់ចំពោះតែកាតព្វកិច្ចសំខាន់នៃកិច្ចសន្យាការងារពោលគឺកាតព្វកិច្ចដែលកម្មករនយោជិតត្រូវធ្វើឲ្យនយោជកឬកាតព្វកិច្ចដែលនយោជកត្រូវផ្ដល់ប្រាក់ឈ្នួលដល់កម្មករនយោជិតលើកលែងតែមានបទបញ្ញត្តិផ្ទុយដែលកំណត់ឲ្យនយោជកផ្ដល់ប្រាក់ឈ្នួលឲ្យកម្មករនយោជិតក្នុងថេរវេលានៃការព្យួរកិច្ចសន្យានេះកាតព្វកិច្ចដទៃទៀតជាអាចគឺកាតព្វកិច្ចរបស់នយោជកត្រូវផ្ដល់កន្លែងស្នាក់នៅក៏ដូចជាកាតព្វកិច្ចរបស់កម្មករនយោជិតត្រូវតែស្មោះត្រង់និងរក្សាភាពស្ងៀមស្ងាត់របស់សហគ្រាសនៅតែបន្តដដែល
2ការព្យួរកិច្ចសន្យាការងារមិនបណ្ដាលឲ្យមានការព្យួរអាណត្តិនៃសហជីពឬអាណត្តិនៃតំណាងកម្មករនយោជិតឡើយ 3. លើកលែងតែមានបទបញ្ញត្តិផ្ទុយថេរវេលានៃការព្យួរកិច្ចសន្យាត្រូវយកមកគិតសម្រាប់គណនាអតីតភាពការងារផ្នែកទី 3 ការរំលែកកិច្ចសន្យាការងារកកិច្ចសន្យាការងារដែលមានកំណត់ថេរវេលាមាត្រា73កិច្ចសន្យាការងារដែលមានកំណត់ថេរវេលាត្រូវផុតរលត់តាមធម្មតានៅពេលដែលដល់កាលកំណត់ប៉ុន្តែកិច្ចសន្យានេះអាចរំលែកមុនបានកាលណាកំណត់តាមការព្រមព្រៀងរបស់ភាគីទាំងសងខាងក្នុងលក្ខខណ្ឌដែលការព្រមព្រៀងនេះធ្វើឡើងជាលេខអក្សរនៅចំពោះមុខអធិការការងារនិងចុះហត្ថលេខាដោយភាគីទាំងពីរនៃកិច្ចសន្យាបើគ្មានការព្រមព្រៀងរបស់ភាគីទាំងសងខាងទេកិច្ចសន្យាដែលមានកំណត់ថេរវេលាពិតប្រាកដអាចរំលែកបានមុនកាលកំណត់បានតែក្នុងករណីមានកំហុសធ្ងន់ឬក្នុងករណីវិធានស័ក្តិការរំលែកកិច្ចសន្យាការងារដោយឆន្ទៈរបស់នយោជកតែឯងមុនការកំណត់ក្រៅពីមូលហេតុដែលមានចែងក្នុងកថាខណ្ឌទី1និងកថាខណ្ឌទី2នៃមាត្រានេះបើកសិទ្ធិឲ្យកម្មករនយោជិតទទួលជំងឺចិត្តដែលមានយ៉ាងតិចស្មើនឹងប្រាក់ឈ្នួលដែលកម្មករនយោជិតត្រូវបានទទួលរហូតដល់ចប់កិច្ចសន្យាការរំលែកកិច្ចសន្យាការងារដោយឆន្ទៈរបស់កម្មករនយោជិតតែឯងក្រៅពីមូលហេតុដែលមានចែងក្នុងកថាខណ្ឌទី1និងទី2នៃមាត្រានេះបើកសិទ្ធិឲ្យនយោជកទទួលជំងឺចិត្តស្មើនឹងការខូចខាតរបស់ខ្លួនដែលបានផ្ដល់ឲ្យកម្មករនយោជិតប្រសិនបើកិច្ចសន្យាមានកំណត់ថេរវេលាលើសពី6ខែកម្មករនយោជិតត្រូវបានគេជូនដំណឹងមុនចំនួន10ថ្ងៃអំពីការផុតរលត់នៃកិច្ចសន្យាឬការមិនបន្តឡើងវិញនៃកិច្ចសន្យាថេរវេលាជូនដំណឹងមុននេះត្រូវកំណត់ឲ្យដល់15ថ្ងៃចំពោះកិច្ចសន្យាការងារដែលមានថេរវេលាលើសពី1ឆ្នាំបើគ្មានការជូនដំណឹងមុនទេកិច្ចសន្យាត្រូវបន្តក្នុងថេរវេលាស្មើគ្នាទៅនឹងថេរវេលាដែលបានចុះកិច្ចសន្យាគ្រាដំបូងឬត្រូវចាត់ទុកថាជាកិច្ចសន្យាគ្មានកំណត់ថេរវេលាពិតប្រាកដបើសិនថេរវេលាសរុបនៃការបន្តកិច្ចសន្យានោះលើសពីថេរវេលាដែលមានកំណត់ក្នុងមាត្រា67នៅពេលបញ្ចប់កិច្ចសន្យានយោជកត្រូវផ្ដល់ឲ្យកម្មករនយោជិតនៅប្រាក់បំណាច់បញ្ចប់កិច្ចសន្យាការងារនោះដែលសមាមាត្រទៅនឹងប្រាក់ឈ្នួលផងសមាមាត្រទៅនឹងថេរវេលានៃកិច្ចសន្យាផងហើយដែលចំនួនប្រាក់បំណាច់នេះមានកំណត់ក្នុងអនុសញ្ញារួមបើគ្មានកំណត់ក្នុងអនុសញ្ញារួមនោះទេប្រាក់បំណាច់នេះយ៉ាងតិចស្មើនឹង 5% នៃប្រាក់ឈ្នួលដែលកម្មករនយោជិតបានបើកនៅក្នុងរយៈពេលនៃកិច្ចសន្យាប្រសិនបើកិច្ចសន្យាដែលគ្មានកំណត់ថេរវេលាពិតប្រាកដជំនួសកិច្ចសន្យាការងារដែលមានកំណត់ថេរវេលាពិតប្រាកដនៅពេលចប់កិច្ចសន្យាអតីតភាពការងារនៃកម្មករនយោជិតត្រូវបានគិតដោយយកថេរវេលានៃកិច្ចសន្យាទាំងពីរបូកបញ្ចូលគ្នាគ្រប់ករណីនៃការរំលែកកិច្ចសន្យាការងារកម្មករនយោជិតអាចតម្រូវ
ឲ្យនយោជកចេញវិញ្ញាបនបត្រការងារដល់ខ្លួនខកិច្ចសន្យាការងារមានថេរវេលាមិនកំណត់មាត្រា74កិច្ចសន្យាការងារដែលមានថេរវេលាមិនកំណត់អាចរំលែកតាមឆន្ទៈភាគីតែម្ខាងបានការរំលែកកិច្ចសន្យាការងារនេះត្រូវអនុវត្តទៅតាមរបៀបឲ្យដំណឹងមុនជាលេខអក្សរការរំលែកកិច្ចសន្យានេះមិនអនុវត្តទៅតាមរបៀបឲ្យដំណឹងមុនជាលេខអក្សរដែលភាគីមានបំណងចង់រំលែកកិច្ចសន្យាត្រូវឲ្យដំណឹងទៅភាគីម្ខាងទៀតប៉ុន្តែគ្មានការបញ្ឈប់ណាមួយអាចធ្វើទៅបានដោយគ្មានហេតុផលសមរម្យទាក់ទងទៅនឹងសម្បទាចរិយានៃកម្មករនយោជិតយោលទៅតាមភាពចាំបាច់នៃដំណើររបស់សហគ្រាសរបស់ខ្លួនសហគ្រាសរបស់គ្រឹះស្ថានឬរបស់ក្រុមឡើយមាត្រា75ថេរវេលាដែលត្រូវឲ្យដំណឹងមុនត្រូវកំណត់ជាអបបរមាដូចតទៅ7ថ្ងៃបើកម្មករនយោជិតធ្វើការជាប់លាប់ក្នុងសហគ្រាសតិចជាង6ខែ15ថ្ងៃបើកម្មករនយោជិតធ្វើការជាប់លាប់ក្នុងសហគ្រាសពី6ខែរហូតដល់2ឆ្នាំ1ខែចំពោះកម្មករនយោជិតដែលបានធ្វើការជាប់លាប់ក្នុងសហគ្រាសលើសពី2ឆ្នាំរហូតដល់5ឆ្នាំ2ខែបើកម្មករនយោជិតធ្វើការជាប់លាប់ក្នុងសហគ្រាសលើសពី5ឆ្នាំដល់10ឆ្នាំនិង3ខែបើកម្មករនយោជិតបានធ្វើការជាប់លាប់ក្នុងសហគ្រាសលើសពី10ឆ្នាំរបៀបគិតចំនួនពេលធ្វើការក្រៅពីកម្មករនយោជិតធ្វើការប្រចាំខែត្រូវកម្រិតដោយប្រកាសក្រសួងទទួលបន្ទុកវិស័យការងារមាត្រា76ប្រការណាមួយនៃកិច្ចសន្យាការងារបទបញ្ជាផ្ទៃក្នុងឬការយល់ព្រមរៀងខ្លួនដទៃទៀតដែលកំណត់ថេរវេលាឲ្យដំណឹងមុនតិចជាងថេរវេលាអបបរមាដែលមានចែងនៅបញ្ញត្តិនេះត្រូវទុកជាមោខៈដោយពេញច្បាប់មាត្រា77ការរំលាយកិច្ចសន្យាការងារតាមឆន្ទៈនៃនយោជកតែឯងគ្មានឲ្យដំណឹងមុនឬមិនគោរពតាមរយៈពេលនៃការឲ្យដំណឹងមុនត្រូវឲ្យនយោជកចេញប្រាក់ទូទាត់ដល់កម្មករនយោជិតមានចំនួនស្មើនឹងប្រាក់ឈ្នួលហើយនិងអត្ថប្រយោជន៍គ្រប់ប្រភេទដែលកម្មករនយោជិតទទួលបានក្នុងរយៈពេលឲ្យដំណឹងមុនដែលគេមិនបានគោរពត្រឹមត្រូវមាត្រា78ការឲ្យដំណឹងមុនជាកាតព្វកិច្ចសម្រាប់អនុវត្តក្នុងសហគ្រាសគ្រឹះស្ថានដែលមានចែងក្នុងមាត្រា1នៃច្បាប់នេះចំពោះកម្មករនយោជិតក៏ដូចជាចំពោះនយោជកកាលណានរណាម្នាក់បានសម្រេចចិត្តផ្ដាច់កិច្ចសន្យាតែឯងប៉ុន្តែចំពោះកម្មករនយោជិតដែលគេបញ្ឈប់ដោយហេតុក្រៅពីកំហុសធ្ងន់ហើយដែលរកឃើញហើយដែលរកការបានធ្វើដោយខ្លួនឯងភ្លាមនោះអាចឈប់អំពីសហគ្រាសគ្រឹះស្ថានមុនចប់រយៈពេលនៃការជូនដំណឹងមុនមិនចាំបាច់ទៅបង់នយោជកនៅប្រាក់បំណាច់អ្វីទេមាត្រា79ក្នុងរយៈពេលឲ្យដំណឹងមុនកម្មករនយោជិតនៃសហគ្រាសមានសិទ្ធិឈ
ឈប់ធ្វើការ2ថ្ងៃក្នុងមួយសប្តាហ៍ដោយបានប្រាក់ឈ្នួលពេញដើម្បីស្វែងរកការងារថ្មីមួយទៀតថ្ងៃឈប់នេះត្រូវតែគិតឈ្នួលតាមអត្រាធម្មតានៃបៀវត្សកម្មករនិយោជិតទោះវិធីគិតប្រាក់ឈ្នួលតាមរបៀបណាក៏ដោយឯប្រាក់ឈ្នួលនេះត្រូវគិតបញ្ចូលទាំងកម្រៃបន្តបន្សំផងមាត្រា80ចំពោះការងារម៉ៅការឬតាមបរិមាណផលិតផលតាមធម្មតាកម្មករនិយោជិតមិនអាចបោះបង់ការងារដែលជាភារៈរបស់ខ្លួនមុននឹងបានបំពេញចប់សពគ្រប់ទេប៉ុន្តែចំពោះការងារដែលមានរយៈពេលយូរដែលពុំអាចធ្វើឲ្យមុនរយៈពេល1ខែភាគីម្ខាងដែលចង់ឲ្យរួចផុតពីកាតព្វកិច្ចនៃការសន្យាដោយមានធុរៈផ្សេងៗអាចរួចពីកាតព្វកិច្ចបានលុះត្រាតែឲ្យដំណឹងទៅភាគីម្ខាងទៀតចំនួន8ថ្ងៃមុនមាត្រា81ក្នុងរយៈពេលឲ្យដំណឹងមុនកម្មករនិយោជិតត្រូវតែគោរពកាតព្វកិច្ចទាំងឡាយដែលខ្លួនតម្រូវកាតព្វកិច្ចទាំងឡាយដែលតម្រូវនៅលើខ្លួនមាត្រា82ភាគីទាំងឡាយមិនចាំបាច់គោរពកាតព្វកិច្ចឲ្យដំណឹងមុនក្នុងករណីដូចតទៅ1ក្នុងករណីចូលធ្វើសាកល្បងឬកម្មសិក្សាដែលមានចែងក្នុងកិច្ចសន្យា2ក្នុងករណីមានកំហុសធ្ងន់នៃភាគីណាមួយ3ក្នុងករណីប្រធានស័ក្តិដែលភាគីម្ខាងទៀតមិនអាចគោរពកិច្ចសន្យារហូតតទៅបានមាត្រា83ត្រូវចាត់ទុកជាកំហុសធ្ងន់គឺកំហុសទាំងឡាយណាដែលបានរៀបរាប់ដូចខាងក្រោមកកំហុសធ្ងន់របស់នយោជក1កលល្បិចបោកបញ្ឆោតដែលប្រើដើម្បីទាក់ទាញកម្មករនិយោជិតឲ្យចុះកិច្ចសន្យាក្នុងលក្ខខណ្ឌដែលកម្មករនិយោជិតនេះច្បាស់ជាមិនយល់ព្រមទេបើខ្លួនពុំបានត្រូវគេបោកបញ្ឆោត2ការមិនព្រមបើកប្រាក់ឈ្នួលទាំងអស់ឬមួយភាគខ្លះ3ការយឺតយូរជាច្រើនដងក្នុងការបើកប្រាក់ឈ្នួល4ការជេរប្រមាថការគំរាមកំហែងអំពើឃោរឃៅឬការវាយដំ5ការមិនបានគោរពការងារការមិនបានប្រគល់ការងារឲ្យបានគ្រប់គ្រាន់ដល់កម្មករនិយោជិតដែលទទួលធ្វើការងារតាមបរិមាណផលិតផល6ការមិនប្រតិបត្តិវិធានការអនាម័យពលកម្មនិងសន្តិសុខពលកម្មដែលមានកំណត់ក្នុងបទបញ្ញត្តិជាធរមានខកំហុសធ្ងន់ចំពោះកម្មករនិយោជិត1ការលួចការប្រវាញ់ការកេងបំបត្តិ2អំពើក្លែងបន្លំក្នុងករណីពេលចុះកិច្ចសន្យាការបង្ហាញលិខិតស្នាមคล้ายៗក្នុងពេលកំពុងប្រតិបត្តិកិច្ចសន្យាវិឆេទកម្មការមិនព្រមប្រតិបត្តិតាមខនៃកិច្ចសន្យាការងារការផ្សាយអាថ៌កំបាំងខាងវិជ្ជាជីវៈ3ល្មើសធ្ងន់ចំពោះវិធានការខាងវិន័យសន្តិសុខនិងអនាម័យ4ការគំរាមកំហែងជេរប្រមាថការវាយដំនយោជកឬកម្មករនយោជិតដទៃទៀត5ការញុះញង់កម្មករនយោជិតឯទៀតឲ្យប្រព្រឹត្តកំហុសធ្ងន់6ការឃោសនាសកម្មភាពឬ
ឬបាតកម្មនយោបាយក្នុងគ្រឹះស្ថានមាត្រា84នៅពេលមិនទាន់បង្កើតតុលាការការងារតុលាការអាជ្ញាគតិត្រូវមានភារកិច្ចវាយតម្លៃទម្ងន់កំហុសទាំងឡាយក្រៅពីកំហុសធ្ងន់ដែលមានចែងក្នុងមាត្រាខាងលើនេះមាត្រា85តាមន័យនៃមាត្រា82វគ្គខណ្ឌទី3យោជកគ្មានលទ្ធភាពបំពេញខសន្យាជាអាចដូចតទៅ 1. ការបិទទ្វារសហគ្រាសដែលរាជការសាធារណៈតម្រូវឲ្យបិទ 2. មហន្តរាយទឹកជំនន់រញ្ជួយដីសង្គ្រាមដែលបណ្ដាលឲ្យមានមហន្តរាយសម្ភារៈមិនអាចឲ្យបន្តការងារបានអស់រយៈពេលជាយ៉ាងយូរមរណភាពនៃនយោជកដែលបណ្ដាលឲ្យបិទទ្វារគ្រឹះស្ថានបើកសិទ្ធិឲ្យកម្មករនយោជិតបើកប្រាក់បំណាច់ស្មើនឹងរយៈពេលជូនដំណឹងមុនមាត្រា86តាមន័យនៃមាត្រា82វគ្គខណ្ឌទី3កម្មករនយោជិតគ្មានលទ្ធភាពបំពេញខសន្យាក្នុងករណីជាអាចដូចតទៅ 1. ជំងឺរ៉ាំរ៉ៃវិកលចរិតភាពពិការជានិច្ច 2. ការមានដន្ទាទោសដាក់ពន្ធនាគារក្នុងករណីដែលរៀបរាប់ក្នុងវគ្គខណ្ឌទី1ខាងលើនេះនយោជកមិនអាចរួចពីកាតព្វកិច្ចជូនដំណឹងមុនបញ្ឈប់នោះទេវគ្គខណ្ឌទី1គឺកម្មករនយោជិតត្រូវបានមានជំងឺវិកលចរិតឬជំងឺរ៉ាំរ៉ៃមាត្រា87ថ្មីកាលបើកែប្រែស្ថានភាពគតិយុត្តនៃនយោជកមានជាអាចដោយឧត្តធិការនេះមានន័យថាការបន្តមរតកការលក់ការបញ្ចូលមូលនិធិឬការផ្លាស់ប្ដូរមូលនិធិការដាក់ជាក្រុមហ៊ុននោះកិច្ចសន្យាការងារទាំងឡាយដែលកំពុងប្រតិបត្តិមកដល់ថ្ងៃដែលមានការកែប្រែនោះត្រូវស្ថិតនៅដដែលរវាងនយោជកថ្មីនិងកម្មករនយោជិតក្នុងសហគ្រាសចាស់ការរំលាយកិច្ចសន្យាអាចធ្វើទៅបានតែក្នុងទម្រង់និងលក្ខខណ្ឌដោយមានចែងក្នុងផ្នែកទី3នេះស្រាប់ការបញ្ឈប់សហគ្រាសការបញ្ឈប់សកម្មភាពសហគ្រាសមិនបើកឱកាសឲ្យនយោជកបានរួចផុតពីកាតព្វកិច្ចដែលមានចែងក្នុងផ្នែកទី3នេះទេវាលែងតែក្នុងករណីប្រធានស័ក្តិខ្សែធននិងជំរះបញ្ជីតាមផ្លូវតុលាការមិនត្រូវចាត់ទុកជាករណីប្រធានស័ក្តិទេចំពោះសហុយជំងឺចិត្តនិងប្រាក់បំណាច់ទូទាត់ជួសការឲ្យដំណឹងមុនមិនត្រូវអនុវត្តទេក្នុងករណីនៃការបិទសហគ្រាសគ្រឹះស្ថានស្របតាមលក្ខខណ្ឌដែលត្រូវកំណត់ក្នុងប្រកាសរបស់រដ្ឋមន្ត្រីក្រសួងទទួលបន្ទុកវិស័យការងារមាត្រា88នៅក្នុងសហគ្រាសដែលមានលក្ខណៈធ្វើតាមរដូវកាលដូចមានបញ្ជីដែលកំណត់ដោយប្រកាសក្រសួងទទួលបន្ទុកវិស័យការងារដែលចែងឲ្យកម្មករនយោជិតឈប់នៅពេលចប់ការងារមិនអាចចាត់ទុកជាការដេញចោលទេនិងមិនត្រូវឲ្យមានប្រាក់បំណាច់អ្វីទេប៉ុន្តែត្រូវឲ្យជូនដំណឹងពីការបញ្ឈប់នោះចំនួន7ថ្ងៃមុនយ៉ាងតិចដោយការបិទប្រកាសឲ្យដំណឹងឲ្យច្បាស់លាស់នៅនឹងខ្លោងទ្វារធំសម្រាប់ការចូលការដ្ឋានហើយនឹងនៅលើនាវានីមួយៗបើសិនមានការដ្ឋាននៅលើនោះ
ចំណុចកនេះមានការកែប្រែវិសោធនកម្មថ្មីចាស់គេនិយាយថាប្រាក់បំណាច់បណ្ដឹងចេញចំណែកឯចំណុចកថ្មីគេនិយាយថាប្រាក់បំណាច់អតីតភាពការងារអញ្ចឹងដូរពីពាក្យបណ្ដឹងចេញមកពាក្យថាបំណាច់អតីតភាពការងារសូមអានជូននៅមាត្រា89ថ្មីនយោជកត្រូវផ្ដល់ឲ្យកម្មករនយោជិតដែលកំពុងបម្រើការងារនៅប្រាក់បំណាច់អតីតភាពការងារដែលស្មើនឹងប្រាក់ឈ្នួលនិងប្រាក់បន្ទាប់បន្សំចំនួន15ថ្ងៃក្នុងមួយឆ្នាំរៀងរាល់6ខែនយោជកត្រូវទូទាត់ជូនកម្មករនយោជិតនៅប្រាក់បំណាច់អតីតភាពការងារនេះចំនួនពាក់កណ្ដាលប្រសិនបើកិច្ចសន្យាការងារមានថេរវេលាមិនកំណត់ត្រូវបានរំលាយដោយភាគីនយោជកស្របទៅតាមបញ្ញត្តិនៃច្បាប់ស្តីពីការងារនយោជកត្រូវតែឲ្យកម្មករនយោជិតត្រូវតែឲ្យទៅកម្មករនយោជិតដែលនៅសល់អតីតភាពការងារចាប់ពី1ខែដល់ក្រោម6ខែនៅប្រាក់បំណាច់អតីតភាពការងារដែលស្មើនឹងប្រាក់ឈ្នួលនិងប្រាក់បន្ទាប់បន្សំចំនួន7ថ្ងៃក្នុងករណីដែលការរំលាយកិច្ចសន្យាការងារនេះធ្វើឡើងដោយកំហុសធ្ងន់របស់កម្មករនយោជិតប្រាក់បំណាច់អតីតភាពការងារមិនត្រូវបានផ្ដល់ឲ្យទេនយោជកត្រូវបើកប្រាក់បំណាច់អតីតភាពការងារនេះឲ្យទៅកម្មករនយោជិតផងដែរក្នុងករណីបញ្ឈប់ដោយមានជំងឺវិសាលភាពនិងបែបបទនៃការអនុវត្តប្រាក់បំណាច់អតីតភាពការងារនេះត្រូវកំណត់ដោយប្រកាសរបស់រដ្ឋមន្ត្រីក្រសួងទទួលបន្ទុកវិស័យការងារមាត្រា90ថ្មីក្រៅពីប្រាក់បំណាច់អតីតភាពការងារដែលត្រូវបើកឲ្យកម្មករនយោជិតអាចទាមទារជំងឺចិត្តបានក្នុងករណីការរំលាយក្នុងករណីការលាឈប់របស់ខ្លួនកើតចេញពីការជំរុញរបស់នយោជកដោយអំពើអាក្រក់របស់នយោជកដើម្បីឲ្យកម្មករនយោជិតដាច់កិច្ចសន្យាកាលបើនយោជកបានប្រើកម្មករនយោជិតដោយអយុត្តិធម៌ឬដោយរំលាយឬដោយរំលោភញឹកញាប់លើខនៃកិច្ចសន្យាការងារនយោជកត្រូវសងប្រាក់បំណាច់អតីតភាពការងារនិងជំងឺចិត្តដល់កម្មករនយោជិតមាត្រា91ថ្មីការរំលាយកិច្ចសន្យាការងារតាមឆន្ទៈផ្ទាល់នៃភាគីណាមួយដោយគ្មានហេតុផលត្រឹមត្រូវនោះអាចបើកសិទ្ធិឲ្យភាគីម្ខាងទៀតទារសងសហុយជំងឺចិត្តបានសហុយជំងឺចិត្តនេះមិនត្រូវច្រឡំគ្នាជាមួយនឹងប្រាក់បំណាច់ទូទាត់ជួសការឲ្យសកទូទាត់ជួសឲ្យដំណឹងមុនឬជាមួយនឹងប្រាក់បំណាច់អតីតភាពការងារទេកម្មករនយោជិតអាចទាមទារប្រាក់បំណាច់បើកផ្ដាច់មួយដែលមានចំនួនស្មើនឹងប្រាក់បំណាច់អតីតភាពការងារដែលបាននឹងត្រូវទទួលក្នុងកំឡុងពេលនៃកិច្ចសន្យាការងារក្នុងករណីនេះកម្មករនយោជិតត្រូវបានរួចផុតពីកាតព្វកិច្ចដែលត្រូវដល់ខុសតាងបញ្ជាអំពីការខូចខាតរបស់ខ្លួនមាត្រា92នេះគឺមាត្រាចាស់បាទអត់មានសោធនកម្មទេកាលណាកម្មករនយោជិតម្នាក់ចូលទៅកន្លែងធ្វើការថ្មីទៀត
ក្រោយពីបានរំលែកកិច្ចសន្យាការងាររបស់ខ្លួនដោយរំលោភច្បាប់នយោជកថ្មីត្រូវទទួលខុសត្រូវរួមគ្នាចំពោះការបង់ខាតនៃនយោជកដើមប្រសិនបើរកទៅឃើញមានភស្តុតាងថានយោជកថ្មីបានធ្វើអន្តរាគមន៍ក្នុងការឈប់ធ្វើការរបស់កម្មករនយោជិតនោះមាត្រា93កម្មករនយោជិតដែលបានចុះកិច្ចសន្យាការងារធ្វើការឲ្យគេអាចនឹងទាមទារអំពីនយោជកខ្លួននៅពេលផុតកំណត់កិច្ចសន្យាភ្លាមនៅវិញ្ញាបនបត្រការងារមួយដែលបញ្ជាក់ជាដាច់ខាតអំពីការបរិច្ឆេទដែលខ្លួនធ្វើការក្នុងសហគ្រាសថ្ងៃដែលខ្លួនឈប់ធ្វើការហើយនឹងប្រភពនៃមុខរបរឬមុខរបរដែលកាន់កាប់បន្តបន្ទាប់មកប្រសិនបើមានព្រមទាំងថេរវេលាដែលបានកាន់កាប់មុខរបរការមិនព្រមចេញវិញ្ញាបនបត្រតម្រូវឲ្យនយោជកសងសហយជំងឺចិត្តដល់កម្មករនយោជិតវិញ្ញាបនបត្រដែលចេញឲ្យទៅកម្មករនយោជិតត្រូវរួចពន្ធតាមប្រៃសណីយ៍និងពន្ធប្រថាប់ត្រាទោះបីមានការចុះសេចក្តីបញ្ជាក់ផ្សេងៗទៀតក្រៅពីសេចក្តីបញ្ជាក់ដោយចែងក្នុងវគ្គខាងដើមក៏ដោយក្នុងគ្រាណាដែលសេចក្តីបញ្ជាក់ទាំងនេះគ្មានលក្ខណៈជាកាតព្វកិច្ចឬជាបង្កាន់ដៃឬជាកិច្ចព្រមព្រៀងអ្វីម្យ៉ាងដែលតម្រូវឲ្យបង់អាករតាមសមាមាត្ររូបមន្តគ្មានជាប់កិច្ចសន្យាហើយនឹងរូបមន្តឯទៀតដែលបញ្ជាក់ការផុតកិច្ចសន្យាការងារដោយត្រឹមត្រូវគុណសម្បត្តិខាងវិជ្ជាជីវៈព្រមទាំងសេវាដែលបានបំពេញហើយត្រូវបានរួចផុតពន្ធដូចគ្នាសេចក្តីបញ្ជាក់ណាដែលធ្វើដោយគំនិតព្យាបាទបណ្ដាលឲ្យប៉ះពាល់ដល់មុខរបរនៃកម្មករនយោជិតនេះត្រូវហាមឃាត់មិនឲ្យដាក់ជាដាច់ខាតមាត្រា94ថ្មីដោយមិនគិតដល់បទបញ្ញត្តិទាំងឡាយនៃមាត្រា91ខាងលើ91ថ្មីខាងលើសហយជំងឺចិត្តដែលត្រូវឲ្យក្នុងករណីផ្ដាច់កិច្ចសន្យាការងារដោយគ្មានហេតុផលត្រឹមត្រូវព្រមទាំងសហយជំងឺចិត្តដែលនយោជកត្រូវបង់តាមបទបញ្ញត្តិនៃសមាមាត្រមាត្រា90ថ្មីខាងលើនេះត្រូវសម្រេចដោយតុលាការមានសមត្ថកិច្ចដោយផ្អែកតាមទម្លាប់ស្រុកតាមប្រភេទនិងទម្លាប់និងទំហំនៃសេវាដែលបានចុះកិច្ចសន្យាតាមអតីតភាពតាមអាយុនៃកម្មករនយោជិតតាមប្រាក់ដែលកាត់ទុកឬសម្រាប់សោធននិវត្តន៍ហើយជាទូទៅតាមគ្រប់កាលៈទេសៈដែលអាចបញ្ជាក់ការខូចខាតដែលកើតមានឡើងនិងទំហំនៃការខូចខាតនោះចំណុចងការបញ្ឈប់ពីការងាររួមមាត្រា95ការបញ្ឈប់ពីការងាររួមដោយការកាត់បន្ថយសកម្មភាពនៃគ្រឹះស្ថានឬមកពីការរៀបចំផ្ទៃក្នុងដែលនយោជកមានបំណងធ្វើត្រូវប្រតិបត្តិតាមនីតិវិធីដូចតទៅនយោជកត្រូវរៀបចំលំដាប់នៃការបញ្ឈប់កម្មករនៃការបញ្ឈប់ការងារដោយគិតទៅតាមគុណសម្បត្តិនៃវិជ្ជាជីវៈអតីតភាពក្នុងគ្រឹះស្ថាននិងបន្ទុកគ្រួសារនៃកម្មករនយោជិត
នយោជកត្រូវឲ្យដំណឹងជាលេខអក្សរទៅតំណាងគណៈកម្មការនយោជិតដើម្បីទទួលសេចក្តីស្នើអំពីជននេះជាអាចវិធានការសម្រាប់ប្រាប់មុននៅការកាត់បន្ថយចំនួនបុគ្គលិកនិងវិធានការដើម្បីធ្វើឲ្យការកាត់បន្ថយបុគ្គលិកនោះប៉ះពាល់ជាអបបរមាទៅលើស្ថានភាពនៃសម័យកម្មករនយោជិតជាបឋមត្រូវបញ្ឈប់កម្មករនយោជិតណាដែលមានសម្បទាខាងវិជ្ជាជីវៈអន់ជាងគេបន្ទាប់មកក៏ត្រូវបញ្ឈប់កម្មករនយោជិតដែលមានអតីតភាពការងារតិចជាងគេអតីតភាពនេះត្រូវតម្លើង1ឆ្នាំសម្រាប់កម្មករនយោជិតណាដែលមានគូស្រករហើយនឹង1ឆ្នាំថែមទៀតក្នុងកូននីមួយៗនៅក្នុងបន្ទុកកម្មករនយោជិតដែលត្រូវគេបញ្ឈប់ពីការងារនេះត្រូវបានរក្សាទុករវាង2ឆ្នាំនៅអត្ថិភាពក្នុងការទទួលឲ្យធ្វើការវិញក្នុងមុខរបរប្រភេទដូចគ្នាក្នុងសហគ្រាសកម្មករនយោជិតដែលមានអត្ថិភាពទទួលឲ្យធ្វើការត្រូវឲ្យដំណឹងទៅនយោជកអំពីការផ្លាស់ប្ដូរអាសយដ្ឋានជាដរាបចាប់តាំងពីថ្ងៃចេញពីសហគ្រាសមកក្នុងករណីដែលមានទីកន្លែងទំនេរនយោជកត្រូវប្រាប់សម័យខ្លួនតាមសម្បត្តិអនុសិទ្ធិដែលមានបញ្ជាក់ថាបានទទួលហើយឬសម្បត្តិជូនផ្ទាល់ដល់ដៃដែលបានចុះហត្ថលេខាថាបានទទួលហើយដែលផ្ញើទៅអាសយដ្ឋានចុងក្រោយបង្អស់នៃកម្មករនយោជិតត្រូវទៅបង្ហាញខ្លួននៅគ្រឹះស្ថាននោះក្នុងរយៈពេល8ថ្ងៃយ៉ាងយូរបំផុតចាប់តាំងពីថ្ងៃបានទទួលសម្បត្តិឲ្យដំណឹងត្រូវផ្ដល់ជូនអធិការការងារនៅព័ត៌មានអំពីនីតិវិធីដែលមានចែងក្នុងមាត្រានេះតាមសំណើរបស់តំណាងគណៈកម្មការនយោជិតអធិការការងារអាចកោះអញ្ជើញភាគីសម័យឲ្យចូលក្នុងសវនាការមួយលើកឬច្រើនលើកដើម្បីពិនិត្យអំពីផលវិបាកដែលបណ្ដាលមកពីការបញ្ឈប់កម្មករនយោជិតនិងវិធានការទាំងឡាយណាដែលកាត់បន្ថយផលវិបាកនៃការបញ្ឈប់នេះក្នុងករណីពិសេសរដ្ឋមន្ត្រីក្រសួងរដ្ឋមន្ត្រីទទួលបន្ទុកវិស័យការងារអាចចេញប្រកាសឬក៏ព្យួរការបញ្ឈប់កម្មករនយោជិតមួយរយៈពេលដែលមិនលើសពី30ថ្ងៃដើម្បីជួយភាគីសម័យរកឃើញនៅដំណោះស្រាយមួយការព្យួរនេះអាចធ្វើជាថ្មីម្ដងគត់ដោយប្រកាសរបស់ក្រសួងអញ្ចឹងអត្ថបទដែលខ្ញុំបានអានជូនតាំងពីករហូតមកដល់ចំណុចងដែលនិយាយដែលផ្នែកធំនោះនិយាយថាការរំលែកកិច្ចសន្យាបានដល់ទីបញ្ចប់សូមអរគុណហើយសប្តាហ៍ក្រោយលើកក្រោយនេះយើងនឹងរៀនបន្តនៅជំពូកទី5ដែលនិយាយអំពីអនុសញ្ញារួមថាតើអនុសញ្ញារួមនៃការងារមានអ្វីខ្លះសូមបងប្អូនរងចាំសិក្សាទៅទាំងអស់គ្នាដោយមេត្រីសូមអរគុណសូមជម្រាបលា